សួស្តីអ្នកទាំងអស់គ្នានេះលីលីហើយនេះគឺខ្ញុំមានសារសម្រាប់អ្នកទាំងអស់គ្នាតែម្ដងអូខេគឺនៅពេលដែលខ្ញុំកំពុងមើលមេរៀនខ្ញុំហើយខ្ញុំទៅមុជទឹកហើយគឺសារដូចរបៀបថាគឺមានសារ So សារនេះគឺដូចរបៀបថាមានអ្វីឬក៏មានមនុស្សឬក៏អ្វីមួយដែលនិយាយថាកុំតន់អត់ទៅកុំភ្លេចចាំផងហ្នឹងហើយ So នៅមានបែបហ្នឹងអញ្ចឹងអាចពាក់ព័ន្ធជាមួយនឹងអ្នកអស់គ្នាខ្លះហើយហ៊ូនេះអ្នកអស់គ្នាតាំងពីខ្ញុំតេញមកនេះប្រហែលជាលើកទី4ឬក៏ទី5ហើយដែលខ្ញុំប្រើហ៊ូហ្នឹងគឺខ្ញុំអត់សឹកប្រើនោះទេហើយដោយសារតែខ្ញុំអត់សូវយល់ទេអញ្ចឹងណាអញ្ចឹងខ្ញុំអត់សឹកប្រើតែនេះគឺខ្ញុំចង់ប្រើហ៊ូហ្នឹងសម្រាប់សាកជាពិសេសដែលមានសម្រាប់អ្នកទាំងអស់គ្នាហ្នឹង So តើមានសាកអីហ្នឹងសម្រាប់អ្នកអស់គ្នាOkay, we are your power proudly and unapologetically for it is your brightest, your birthright and is eternal like the soul. So, ជាមួយនឹងស្លឹកបៀ flower crown ហើយនឹងពាក្យដែលនិយាយនេះមកខ្ញុំឃើញថាចាប្រហែលជាមានរឿងអ្វីមួយដែលពាក់ព័ន្ធជាមួយនឹងមនុស្សម្នាក់ឬក៏នឹងរឿងស្នេហាឬក៏អីចឹងណាដែលថាចាំសិនខ្ញុំមើលទៅប្រហែលជាគឺមានមនុស្សម្នាក់ហ្នឹងគឺគេដូចរបៀបថាឃើញអ្នកទាំងអស់គ្នានៅក្នុងជាមនុស្សដែលល្អនៅក្នុងពេលនេះឬក៏អ្នកអស់គ្នារីកចម្រើនច្រើនឬក៏អ្នកអស់គ្នាកែប្រែច្រើនហើយកែប្រែទៅខាងផ្លូវល្អដែលគេនឹកស្មានមិនដល់បានន័យថាអ្នកទាំងអស់គ្នាល្អទៅល្អទៅភាសាទៅភាសាទៅរីកចម្រើនទៅរីកចម្រើនទៅហើយស្រស់ស្អាតទៅស្រស់ស្អាតទៅជាពិសេសទៅទៀតគឺអ្នកទាំងអស់គ្នាលែងសូវកង្វល់ពីរឿងស្នេហាពីរឿងរញ៉េរញ៉ៃពីមនុស្សរញ៉េឬក៏ពីគេអញ្ចឹងក៏ធ្វើឲ្យគេដល់ក៏ធ្វើឲ្យធម៌ពលរបស់អ្នកអស់គ្នានឹងមានធម៌ពលមួយដែលហៅថាគឺភ្លឺឬក៏ high vibration គឺវាឡើងខ្ពស់គឺដោយសារអីគឺដោយសារតែអ្នកទាំងអស់គ្នាចាប់ផ្ដើមបដោតទៅលើខ្លួនឯងឬក៏ទៅលើការងាររបស់អ្នកគ្នាចឹងទៅឬក៏ទៅលើការវិវត្តផ្ទាល់ខ្លួនរបស់អ្នកទាំងអស់គ្នាការរីកចម្រើនផ្ទាល់ខ្លួនរបស់អ្នកគ្នាមិនថាការហាត់ប្រាណការហូបចុកស្អាតល្អស្លៀកពាក់ស្អាតបានមើលថែរូបរាងអីមិនក្រោយនោះទេឬក៏ឲ្យខ្លួនឯងនឹងឡើងកាន់តែប្រសើរទៅប្រសើរទៅក្នុងរឿងការងារអាជីពមុខរបររបស់អ្នកគ្នានឹងអញ្ចឹងក៏ធ្វើឲ្យមានថាពលមួយដែលថាអ្នកគ្នាហាយខ្ពស់គឺឬក៏មនុស្សនៅជុំវិញខ្លួននិយាយមិនហ្នឹងក៏ដោយគឺអ្នកគ្នាដូចនិយាយថាលែងសូវទៅគិតខ្វល់ច្រើនអាហ្នឹងដូចគ្នាដែរហើយអញ្ចឹងជាពិសេសជាមួយនឹងម្នាក់ហ្នឹងបើសិនជាពីមុនមកអ្នកគ្នាតែងតែដូចនិយាយថាល្វីល្វល់សួរសុខទុក្ខខ្វល់ឬក៏តាមគេឬក៏ដោយរបៀបថាហ្នឹងហើយគឺចាត់ទុកម្នាក់ហ្នឹងគឺជាមនុស្សសំខាន់ឬក៏តែមួយឬក៏សំខាន់ជាងគេបំផុតនៅក្នុងជីវិតរបស់អ្នកគ្នាសូម្បីតែសំខាន់ជាងខ្លួនអ្នកគ្នាទៀតហើយនៅក្នុងពេលឥឡូវនេះអ្នកគ្នាដកសារៈសំខាន់ឬក៏ដកថាមពលដែលអ្នកគ្នាបានដាក់ទៅលើមនុស្សម្នាក់ហ្នឹងចេញទៅក៏ធ្វើឲ្យមនុស្សម្នាក់ហ្នឹងគឺមានអារម្មណ៍ថាគឺអ្នកទាំងអស់គ្នាដូចរបៀបដើរទៅមុខឬក៏ធ្វើឲ្យគេមានអារម្មណ៍ថាអ្នកគ្នាភ្លេចគេលែងគិតដល់គេលែងខ្វល់ពីគេឬក៏គេនឹងអស់តម្លៃអញ្ចឹងដូច្នេះហើយបានជាដូចថាមានពាក្យហ្នឹងដែលថាកុំភ្លេចឲ្យចាំផងហ្នឹងហើយដូចរបៀបបែបហ្នឹងគឺថាគេអាចគិតថាអ្នកទាំងអស់គ្នាដើរទៅមុខហើយហើយលែងគិតពីគេហើយឬក៏អ្នកគ្នាល្អហើយអញ្ចឹងទៅដូច្នេះហើយគឺអ្នកគ្នាគិតពីអ្នកផ្សេងចង់បានអ្នកផ្សេងខ្វល់អ្នកផ្សេងឬក៏អ្នកគ្នាមានគូមានជីវិតរបស់អ្នកគ្នានោះជីវិតរបស់អ្នកគ្នានឹងអញ្ចឹងទៅប៉ុន្តែមើលទៅគេម្នាក់ជាពិសេសហ្នឹងខ្ញុំមិនដឹងថាណាទេគឺដូចលើកថាចង់ឲ្យ
អ្នកនរអស់គ្នានឹងនៅចាំគេនៅខ្វល់ពីគេនៅគិតដល់គេនៅរងចាំគេហ្នឹងហើយនៅចងចាំគេដូចគ្នាដែរហ្នឹងគឺដូចរបៀបបែបហ្នឹងបណ្ដាខ្ញុំមើលទៅឃើញថាអ្នកទាំងអស់គ្នាដូចរបៀបលែងគិតលែងចាំលែងអីលែងធ្វើបែបហ្នឹងទៀតហើយអញ្ចឹងក៏ធ្វើឲ្យអ្នកនរអស់គ្នាអឺដូចរបៀបថាល្អខ្លាំងឬក៏ដូចរបៀបថាគេហៅថា detachment ហ្នឹងហើយមានថាអពលមួយដែលថា high ហ្នឹងហើយអញ្ចឹង detachment គឺដោយសារតែអ្នកគ្នាដកអញ្ចឹងក៏ធ្វើឲ្យគេមានឱកាសគិតមកដល់អ្នកទាំងអស់គ្នាណាវាដូចរបៀបបែបហ្នឹងគឺដកចេញមែនតើហ្មងណាអ្នកគ្នាមានដែរអានសាច់រឿងនៅដូចរបៀបថានៅពេលដែលសងសាចាស់បែកពីសងបែកគ្នាសងសាបែកគ្នាហ្នឹងហើយសងសាចាស់តែងតែត្រឡប់មករមនុស្សស្រីហ្នឹងវិញឬក៏នឹកមនុស្សស្រីហ្នឹងនៅពេលដែលលេងនិយាយគ្នាឬក៏បែកគ្នាហ្នឹងណាគឺដោយសារតែអ្នកទាំងអស់គ្នាបែកពីគេអ្នកគ្នារស់ជីវិតរបស់អ្នកគ្នាអ្នកគ្នាទៅមានសង្សារថ្មីទៅធ្វើរឿងអីថ្មីហើយលែងខ្វល់ពីគេនឹងបានគេត្រឡប់មកវិញគឺដោយសារតែអ្នកគ្នាលែងខ្វល់ពីគេវាដូចរបៀបបែបហ្នឹងដល់ពេលយំអានតដែលតដែលទៅមិនថានៅក្នុងភាសាអីនោះទេគឺវាដូចរបៀបអ្វីដែលគួរចាប់អារម្មណ៍ជាងគេគឺថាគឺមនុស្សម្នាក់ហ្នឹងត្រឡប់មកនៅពេលដែលខ្ញុំមានសង្សារហើយឬក៏មានអ្នកថ្មីហើយឬក៏ទៅណាណីហើយលែងខ្វល់ពីគេហើយដូចរបៀបបែបហ្នឹងណាអាហ្នឹងគឺដោយសារតែថាមពល detachment ដែលក៏ពោតែកាលឡើងចំពោះអ្នកគ្នានៅក្នុងពេលនេះ yeah embodiment now unsound from the flesh a most alluring lullaby seal my pen as the skies bleed for my heart and the embodiment I am to climb oh ស្អាតមែនតើគឺថា clear ហ្នឹងណាគឺខ្ញុំមើលទៅឃើញថារូបមនុស្សស្រីម្នាក់ហ្នឹងគឺគាត់ចាស់ហើយប៉ុន្តែគឺគាត់នៅតែដឹករៀបថារស់ជីវិតមានសាច់ដុំរាងកាយមើលទៅដូចរបៀបនឹងមួមអីចឹងណានេះហើយមានឃ្មុំអាតុមភាកច្រើនដឹករបៀបពេលឃ្មុំឬក៏សត្វអីចូលចិត្តឬមនុស្សម្នាក់មកចិត្តមនុស្សម្នាក់ហ្នឹងជាពិសេសហ่าធ្វើអីគឺដោយសារតែសត្វធម្មជាតិឬក៏កូនក្មេងកូនង៉ែទាំងអស់ហ្នឹងមានអារម្មណ៍ដឹងថាមនុស្សម្នាក់ហ្នឹងគឺមនុស្សល្អមនុស្សស្ងប់ស្ងាត់មនុស្សដែលអាចទុកចិត្តបានអីចឹងទៅឬក៏មនុស្សដែលស្អាតអីចឹងទៅគេដូចនិយាយថាចិត្តអ្នកនានៅពេលដែលក្មេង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 ដូចរបៀបកូនង៉ែតមួយឆ្នាំពីរឆ្នាំអីហ្នឹងណាចូលចិត្តអ្នកទាំងអស់គ្នាឬក៏សើចដល់អ្នកគ្នាអីហ្នឹងគឺបានន័យថាឬក៏ចង់លេងមួយអ្នកគ្នាតោអ្នកគ្នាស្អិតអីមិនអញ្ចឹងគឺបានន័យថាក្មេងៗទាំងអស់ហ្នឹងចាត់ទុកថាអ្នកគ្នាគឺជាមនុស្សដែលស្អាតឬក៏បរិសុទ្ធឬក៏ចរិតល្អដូចគេឬក៏ដូចរបៀបថាដែលក្មេងហ្នឹងអាចទុកចិត្តបានដូចរបៀបបែបហ្នឹងភាសាអញ្ចឹងហើយអាហ្នឹងខ្ញុំមើលទៅឃើញថាប្រហែលជាអ្នកទាំងអស់គ្នាទោះចាស់ឬក៏អាយុច្រើនអីមិនជាងអាយុខ្លួនឯងជាងជាងគេជាងរូបសម្រស់របស់អ្នកគ្នាផ្ទាល់ហ្នឹងបានថាអ្នកគ្នានៅតែស្អាតឬក៏អ្នកគ្នាដូចរបៀបនៅតែរក្សាដូចថាចិត្តមួយវ័យក្មេងទោះអ្នកទាំងអស់គ្នាចាស់ទុំក៏ដោយហ្នឹងហើយខ្ញុំមើលទៅឃើញថាបែបហ្នឹងអញ្ចឹងមនុស្សដែលថាដូចជានិកចាប់អារម្មណ៍អ្នកទាំងអស់គ្នាហ្នឹងខ្ញុំមើលទៅគេប្រហែលជានឹងអ្នកទាំងអស់គ្នាខ្លាំងគឺដោយសារតែចេះមិននឹកស្មានថាអ្នកទាំងអស់គ្នានឹងអាចធ្វើឲ្យគេនឹកមិននឹកស្មានថាវត្តមានរបស់អ្នកទាំងអស់គ្នានឹងអាចមានឥទ្ធិពលចំពោះគេខ្លាំងយ៉ាងដល់ថ្នាក់នឹងអូខេមើលទៅប្រហែលជាដូចនិយាយថាចា
នៅពេលដែលអ្នកគ្នានៅពេលមានវត្តមានអ្នកគ្នានឹងគឺធ្វើឲ្យគេដូចរបៀបអារម្មណ៍ល្អឬក៏ធ្វើឲ្យផ្ទៃមេឃរបស់គេនឹងវាស្រស់ស្អាតវាមានពន្លឺវាមានចែងចាំងវាមាន color អីអស់នៅអញ្ចឹងទៅវាមានក្លិនក្រអូបអីអស់ហ្នឹងអញ្ចឹងទៅប៉ុន្តែដល់ពេលអ្នកគ្នាចាក់ចេញទៅវាដូចរបៀបថាគឺមានគេអីមានគេឬក៏មានរឿងរ៉ាវអីមួយណាមកហែកពុះជំរាកមេឃរបស់គេនឹងចេញជាពីរហ្នឹងហើយអញ្ចឹងក៏ធ្វើឲ្យដូចរបៀបថាឈាមឬក៏របួសផ្លូវចិត្តឬក៏ភាពងងឹតអីអស់ហ្នឹងដូចរបៀបត្រឡប់មកជីវិតរបស់គេវិញណាហ្នឹងហើយប៉ុន្តែអ្វីដែលខុសគ្នាឬក៏ដែលបានផ្លាស់ប្ដូរហ្នឹងគឺថាគេដូចរបៀបគិតដល់អ្នកអរគ្នាដោយសារតែពេលមួយអ្នកគ្នាបានចូលមកហើយបានដូចរបៀបដេញពពកហ្នឹងចេញពីមេគេឥឡូវហ្នឹងមានពពកហ្នឹងមកវិញម្ដងទៀតប៉ុន្តែអត់មានអ្នកដេញនៅពេលប្រដនៅពេលឥឡូវហ្នឹងអូខេខ្ញុំមើលទៅឃើញថាបែបហ្នឹងហើយម្ដងទៀតដោយសារតែអ្នកគ្នាប្រែច្រើនរីកចម្រើនច្រើនឬក៏ផ្លាស់ប្ដូរអីមិនចឹងទៅក៏ធ្វើឲ្យគេនឹងគឺនឹងអ្នកគ្នាទៀតហើយបានជាមានអារម្មណ៍ថាចង់ឲ្យអ្នកគ្នាចងចាំគេហើយគេនឹងគឺនឹងចងចាំអ្នកទាំងអស់គ្នាដូចគ្នាដែរអូខេគឺគេនឹងចងចាំហើយគេនឹងមិនភ្លេចអ្នកទាំងអស់គ្នានោះទេមាន Fire Festival Sort of Flame and Throw Song They Will Rise A New Dawn អូខេជាមួយនឹងស្លឹកមាននេះមើលទៅគឺខ្ញុំឃើញថារឿងរ៉ាវអ្នកទាំងពីរហ្នឹងគឺដូចជាចប់ហើយអូខេគឺហ្នឹងគឺវាគ្រាន់តែជាអារម្មណ៍នឹកសារមួយពេលដែលគេចង់និយាយប្រាប់អ្នកទាំងអស់គ្នាទៅដល់អ្នកទាំងអស់គ្នានៅក្នុងពេលហ្នឹងអូខេអញ្ចឹងគឺដូចវាថាគឺអារម្មណ៍មួយដែលនឹកឬក៏នឹករលឹកហ្នឹងគឺទៅដល់រឿងចាស់ចាស់ឬក៏ទៅដល់ពេលវេលាដែលបានធ្លាប់និយាយឬក៏ធ្លាប់ឆ្លងកាត់មានលេខ11លេខ12លេខ8លេខដើមដើមខ្ញុំមើលទៅឃើញថារឿងរ៉ាវអ្នកទាំងពីរហ្នឹងប្រហែលជាមិនបានកាត់ឡើងយូរនោះទេគឺបានលេខថាអត់ឡងពេលដែលអ្នកទាំងពីរស្គាល់គ្នាឬក៏មានរឿងរ៉ាវមួយគ្នាហ្នឹងវាអត់មានពេលទៅរបៀបថារាប់ឆ្នាំនោះឡើយទៅរបៀបហ្នឹងអូខេនេះខ្ញុំមើលទៅឃើញថាអ្នកទាំងពីរហ្នឹងប្រហែលជាដូចរបៀបថាជួបរឿងឬក៏ឆ្លងកាត់នៃរឿងទាំងស្រួលទាំងមិនស្រួលហើយនឹងដូចរបៀបថាមើលទៅគឺមានភ្លើងរងើកភ្លើងស្នេហាហ្នឹងរវាងអ្នកទាំងពីរបានកើតឡើងមកហើយក៏ធ្វើឲ្យដូចរបៀបថាមានរឿងរ៉ាវស្នេហាមួយហ្នឹងហីមួយរយៈពេលហ្នឹងទៅនៅក្នុងជីវិតរបស់អ្នកនរគ្នាហ្នឹង It's a love story អ្នកទាំងអស់គ្នាអញ្ចឹងគឺថាអូនិយាយចង់ទៅធ្វើខ្ញុំនឹកឃើញដល់មនុស្សម្នាក់ដូចគ្នាដែរបាយហីដូចគេថាគឺវាមើលទៅដូចរបៀប a love story ហ្នឹងហីដែររឿងស្នេហាមួយដែលជួបនៅពេលហ្នឹងឧទាហរណ៍ថាអ្នកនរគ្នាជួបនៅម្លងពេលអាយុ20ឆ្នាំហ្នឹងទៅដល់ពេលហើយនៅក្នុងមួយឆ្នាំហ្នឹងគឺមានរឿងរ៉ាវហ្នឹងវាអារម្មណ៍បែបហ្នឹងប៉ុន្តែដល់ពេលហើយខ្ចប់ទៅអ្នកហ្នឹងក៏ចេញពីជីវិតអ្នកទាំងអស់គ្នាទៅណាដូចរបៀបបែបហ្នឹងអូខេនេះខ្ញុំមើលទៅឃើញថាវាប្រៀបដូចជាសាច់រឿងឬក៏អ្វីមួយដែលមិនបានកំណត់ថាអាចថាมันនៅថិតថេរយូរឬក៏នៅអពេលឥឡូវហ្នឹងជាពិសេសប្រហែលឆ្នាំហ្នឹងគឺថាវត្តមានម្នាក់ហ្នឹងឬក៏រឿងរ៉ាវហ្នឹងมันអាចបន្តទៅបានឆ្ងាយឬក៏នៅយូរនៅក្នុងខ្សែជីវិតឬក៏ដំណើរជីវិតរបស់អ្នកទាំងអស់គ្នាហ្នឹងខ្ញុំមើលទៅឃើញបែបហ្នឹងហើយចឹង
ដូច្នេះហើយគឺនឹងមានថ្ងៃថ្មីរះមកអ្នកនាងនឹងជួបនៅថ្មីនឹងជួបរឿងថ្មីនិយាយរួមទៅគឺថាជីវិតអ្នកទាំងពីរហ្នឹងសាច់រឿងការគិតអីគំនិតគោលដៅអីនៅគោលការណ៍របស់អ្នកទាំងពីរហ្នឹងគឺបានផ្លាស់ប្ដូរនៅពេលឥឡូវហ្នឹងអញ្ចឹងគឺកែប្រែហើយក៏លើកលឿថាអ្វីដែលបានកើតឡើងហ្នឹងគឺចាត់ទុកជាមេរៀនចូលដូច្នេះហើយបានជាមានសារនៅដែលថានឹកហើយនឹងចាំនៅពេលដែលខ្ញុំមុជទឹកគឺខ្ញុំខានមាន channel message មកយូរហើយនេះមិនមែន channel message ជាមួយឯងដូចវាថាគឺនំសានំពាកប្រាប់ទៅហ្នឹងហើយដូចហ្នឹងឯងសរៀង channel message នឹងបកខ្ញុំឲ្យចង់ប៉ុន្តែនេះខ្ញុំមើលទៅគឺថាដូចរបៀបខ្ញុំលើចឹងមកហើយខ្ញុំបកឲ្យអ្នកគ្នាប៉ុន្តែដោយមិនមានសាត្រង់ត្រង់និយាយដូចខ្ញុំនិយាយឲ្យអ្នកគ្នាស្ដាប់តែម្ដងនៅអ្វីដែលគេនិយាយប្រាប់ខ្ញុំនៅរបៀបចឹងណាអូខេso ម្នាក់ហ្នឹងមានឈ្មោះឬក៏តកូលសាប់ដើមដោយអសនេះដើម្បីបញ្ជាក់អ្នកទាំងអស់គ្នាទៀតបើសាច់រឿងពីដើមមកនឹងត្រូវហើយអូខេប៉ុន្តែបើអត់មានអសនោះទេក៏អត់អីដែរអូខ្ញុំឃើញនឹកឃើញដបការមួយដែលឈ្មោះភីនឹងឯងនៅក្នុងស្លឹកបី Oracle Card ដែលខ្ញុំប្រើអ្នកទាំងអស់គ្នាពេលអូខេប្រៃវែងភ្នំពេញអសអានឃើញអសអេវេតវេតប៉េតសាត់វៀតណាមដូចគ្នាដែរភីអា you see there is ភីអាគឺផ្កាដែលនៅក្នុង Oracle ហ្នឹងគឺវាមានច្រើនពណ៌ណាអ្នកនរអសអអសអ៊ីអូថ្ងៃនេះមានអសច្រើនហើយនឹងអសស៊ីនេះថ្ងៃនេះមានអសផ្សេងផ្សេងគ្នាចង់និយាយថាអសដែលចេញមកតដែរមានតែមួយគត់គត់គឺអសអ៊ីក្រៅពីហ្នឹងគឺមានអសផ្សេងផ្សេងគ្នា2 4 6 7ច្រើនគួរសមផ្លែកគឺរដងណាចេញអសតដែរត្រៃច្រើនដងមែនតើតបមកឈ្មោះឬក៏តកូលរបស់គេចាប់ដើមតាសអចាប់ដើមតាអឺតារានិកោរបស់គេអ្នកទាំងអស់គ្នាខ្ញុំវិញអស់ហើយអូ This Aries Virgo ខ្ញុំគៀងហើយនឹង Leo អូខេនេះមានថាពលតារានិកោ3នឹងហើយខ្ញុំចង់ទេខ្ញុំអស់និយាយហើយខ្ញុំអរគុណសម្រាប់ការទស្សនាបើសិនជាអ្នកគ្នាចូលចិត្តពេញចិត្តកុំភ្លេចជួយ like ជួយ subscribe ហើយនឹងជួយ comment ឲ្យខ្ញុំមួយផងគឺខ្ញុំអរគុណនឹងការគ្រប់គ្រងហើយនៅទង្វើរបស់អ្នកគ្នាខ្លាំងមែនតាំងគឺវាពិតជាជួយខ្ញុំច្រើនហើយនឹងលើកទឹកចិត្តខ្ញុំច្រើនដូចគ្នាដែរអញ្ចឹងអរគុណសម្រាប់ការទស្សនាហើយជូនពរឲ្យអ្នកគ្នាជួបតែសេចក្តីសុខសុភមង្គលសុខភាពល្អរស់ស៊ីមានបានហើយរស់ស្អាតកាន់តែស្អាតស្អាតសង្ហាថែទៀតអញ្ចឹងទេបាយបាយ